ជំរាបសួរលោកគ្រូអ្នកហូបគ្រឿងសវឹងគេថាអត់ផ្អែមទេហេតុអីក៏កើតទឹកនោមផ្អែមអូខេគួរតែធ្វើជាវិធានបទមួយដែរបាទពីព្រោះមានបងប្អូនយើងយល់ច្រឡំច្រើនណាស់កន្លែងហ្នឹងថាខ្ញុំហូបស្រាតើមិនមានផ្អែមណាមិនបានវាទៅកើតទឹកនោមផ្អែមថាហូបផ្អែមទៅវាកើតទឹកនោមផ្អែមខ្ញុំអត់ហូបផ្អែមមកខ្ញុំហូបស្រាពិបាកលៀបហ្នឹងអីមិនបានកើតទឹកនោមផ្អែមវាមានមូលហេតុរបស់ កាលណាយើងហូបស្រាហ្នឹងស្រាហ្នឹងវាទៅធ្វើអីគេវាទៅធ្វើឲ្យថ្លើមរបស់យើងពុលនិងខូចមុខងារបាទកាលណាវាខូចមុខងារវាធ្វើមិនទៀតបាទការថ្លើមវាខូចមុខងារយ៉ាងម៉េចយើងនិយាយមិញហ្នឹងមានរឿងច្រើនបាទពាក់ព័ន្ធជាមួយថ្លើមហ្នឹងហ្នឹងរឿងមួយណាទី 2 ស្រានឹងឯងនៅពេលដែលយើងហូបវាទៅវាធ្វើឲ្យខូចអីខូចលំពេងបាទលំពេងរបស់យើងអ្នកផលិតអីគេ ផលិតអាម៉ុនអង់ស្លីនដែលអាម៉ុនអង់ស្លីននឹងដែលផលិតដោយលំពេងនឹងគឺវាទៅគ្រប់គ្រងជាតិស្ករឲ្យយកស្ករពីឈាមទៅឲ្យកោសិកាប្រើប្រាស់រាល់ថ្ងៃហ្នឹងបាទហើយនៅពេលដែលយើងផឹកស្រាទៅអាលំពេងនឹងវាខូចយើងកើតជំងឺទឹកនោមផ្អែមវាទៅបែបនេះទៅវិញមិនមែនតែមកផ្លូវញ៉ាំស្ករបានកើតទឹកនោមផ្អែមហ្នឹងទេណាបាទអញ្ចឹងវាមានរឿងច្រើនទៀតបាទ ก็ខ្ញុំប្រាប់ត្រួសត្រាសហ្នឹងបើសិនយើងធ្វើប្រធានបទមួយល្អបាទសម្រាប់សំណួរហ្នឹងអូភេត្រាស៊ីមអូបួនប្រុសបាទហ្នឹងហើយឯងឯណាចាំជួបលោកគ្រូមកលោកគ្រូពន្យល់បន្ថែមទៀតអញ្ចឹងគាត់ប្រាប់ថាកិច្ចការយើងញ៉ាំស្រាវាខូចអញ្ចឹងណាខូចថ្លើមខូចលំពេងខូចតម្រងនោមបាទទាំងអស់ហ្នឹងសិតតែជាមូលហេតុធំហើយដែលជំរុញឲ្យយើងកើតទឹកនោមផ្អែម